សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីផ្លែកអស់តោះតារាខ្មែរជាច្រើនដួងស្លៀកសម្លៀកបំពាក់តំណាងឲ្យប្រទេសផ្សេងៗពិតជាស្រស់ស្អាតណាស់នៅវិមានឆ្នះឆ្នានៅក្នុងឱកាសនៃពិធីបុណ្យឆ្លងឆ្នាំសកល2018ចូលឆ្នាំ2019ដែលប្រព្រឹត្តធ្វើឡើងនៅវិមានអនុស្សាវរីយ៍នយោបាយឆ្នះឆ្នាបានប្រព្រឹត្តនៅក្នុងបរិយាកាសសប្បាយរីករាយក្រៃលែងដោយមានការចូលរួមពីបងប្អូនប្រជាពលរដ្ឋរាប់ម៉ឺននាក់មកពីគ្រប់ទិសទីដែលបានបង្ហាញពីអារម្មណ៍រីករាយគ្រប់គ្នាជាពិសេសនៅក្នុងព្រឹត្តិការណ៍ដ៏ធំនេះផងដែរក៏មានការបាញ់កាំជ្រួចដ៏អស្ចារ្យមិនធ្លាប់មានក្នុងរយៈពេល1ម៉ោងក្នុងបរិយាកាសរីករាយបំផុតស្ទើរតែមិនគួរឲ្យជឿមួយវិញទៀតកាលពីម្សិលមិញនេះនាថ្ងៃទី31ខែធ្នូឆ្នាំ2018ចំថ្ងៃឆ្លងឆ្នាំតែម្ដងគេបានឃើញតារាជាច្រើនបានស្លៀកសម្លៀកបំពាក់តំណាងឲ្យប្រទេសជាច្រើនយ៉ាងស្រស់ស្អាតនិងទាក់ទាញខ្លាំងបំផុតជាមួយស្នាមញញឹមរីករាយចេញពីក្នុងចិត្តក្នុងការស្លៀកពាក់នេះដែរគឺមានការតុបតែងនៅសម្លៀកបំពាក់ប្លែកៗទាក់ទាញខ្លាំងមែនទែនចាយើងឃើញថាតារាជាច្រើនរូបបានស្លៀកនៅសម្លៀកបំពាក់គឺបែបប្រទេសជាច្រើនគឺពិតជាស្រស់ស្អាតនិងប្លែកមែនទែនយើងឃើញថាមានតាំងពីប្រទេសកូរ៉េចិនជប៉ុនក៏ដូចជាម៉ាឡេស៊ីនិងប្រទេសជាច្រើនទៀតផងដែរដែលនេះបង្ហាញឲ្យយើងឃើញថាសន្តិភាពនៃប្រទេសកម្ពុជារបស់យើងគឺមានទំនាក់ទំនងយ៉ាងល្អជាមួយនឹងប្រទេសជុំវិញពិភពលោកផងដែរចា៎ហើយតកតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក្នុងឱកាសឆ្នាំថ្មី2019នេះដែរក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា